ខ្លីខ្លីពីហ្នឹងពីណង វាមានតែពីនេះពីនោះហ่า ហ្នឹងណងដូចតែគ្នាហ្នឹង តែគេមិនដែលនិយាយពីហ្នឹងពីណងទេ ពីនេះពីនោះក៏ពីនេះពីនោះទៅចឹង អានេះ គ្រាន់តែអ្នកលក់ឆ្លើយថាមួយចានថ្លៃ3000មីអស់សាច់ក៏ស្រីម្នាក់ដែលជាភ្ញៀវខឹងអ្នកលក់ដែរហើយតាំងស្រែកជេរបញ្ចោអ្នកលក់និងបោះបោករបស់របរបែកបាក់ខ្ទេចខ្ទីដូចមន់កាយខ្ទឹមក្រោមខ្ទមផ្អើលខ្ទួយបល់ខ្ទាតទៅបុកផ្ទះក្រោមដើមខ្ទុំម្ដុំផ្ទះមីងខ្ទី អីអើយអាវល់វល់វីវក់វងវែងដូចក្មេងរត់វៀងរបងវាំងណាអា ហេលោកមីឯងក៏ហោហែតបែលោតឆាដែរ ហឹមហើយថាឲ្យគេសុទ្ធតែមីអស់សាច់ចឹងក៏ខឹងដែរ បាទ សំតែគេគប់ចានការ៉ែលមុខតាបានត្រូវ ហេក្រែលមកដែរហើយមិនត្រូវទៅគប់គេ អើបើសំដីអ្នកលក់ចឹងចឹងអីវិញ ហានេះអ្នកលក់និយាយសំគួរតា សំគួរអាមិញក្បាលអីហើយគេសុទ្ធតែមីអស់សាច់ចឹង មីអស់សាច់ហ្នឹងគឺមីស្រុកទៅទេអត់មានសាច់ចឹងមួយចាន2500បាទដាក់សាច់5000ក្តាប់បានទេទៀន អាមីអត់សាច់អី បាទព្រោះសាច់វាអស់តែចឹងគេថាមីអស់សាច់ អើចប់ បំគ្រាន់តែអ្នកលក់ប្រាប់ថាត្រីហ្នឹង1គីឡូ8000អាងាប់ក៏បរោះម្នាក់លូតដាល់ពូអ្នកលក់បាក់ធ្មេញអស់មួយស្និតដែរ ហឹមគេគេសុទ្ធតែអាងាប់វាសំតែគេដាល់ចឹងហើយបាក់ធ្មេញអស់មួយស្និតវាមិនទាន់សំណំទេអស់ធ្មេញមួយស្ទងទើបសំ មិនមែនគាត់ជេរទេអាងាប់ ហេអានេះបារម្ភជេរលោកមេតា អរេចង់ថាអ្នកលក់ហ្នឹងប្រាប់ថាអាងាប់ហ្នឹងគឺត្រីវាងាប់1គីឡូ8000មិនមែនជេរអ្នកទិញទេសូមទៀនជ្រាប អូអើជ្រាបហើយ គ្រាន់តែ គ្រាន់តែអីទៀតហើយអា គ្រាន់តែអ្នកលក់កតាបជជុះប្រាប់ថាអាកាចាស់15000ស្រាប់តែអ៊ំអ្នកទិញលោតទៅឲ្យមួយជង្គង់និងរវែនាគវត្តកន្ទុយការាលមុខ ក្រាលមុខទៀតហ៎ ធ្វើឲ្យអ្នកលក់ផ្កាប់មុខទៅនឹងដីខំដុំថ្មបែកអស់ពីរដុំ មើលចឹងចឹងអីគាត់ជាចាស់ទុំហៅអ៊ំពូតាក៏បានមិនត្រូវហៅអាកាចាស់ ចង់ថាកតាបជជុះហ្នឹងអារៀងកាចាស់ជាងគេហ្នឹងគឺ15000បើនៅរៀងថ្មីគឺ20000លោកព្រះ ចុះមិនថាអារៀងចាស់ទៅអាហើយមិនត្រូវនិយាយអាកាចាស់អាកាចាស់អាចសាយចឹងហើយចឹងអ្នកលក់សំតាស៊ីដុំថ្មហ្នឹងហើយ បាទគ្រាន់តែ អឺហើយអា ធ្វើម៉េចបើសាច់រឿងផ្ដើមដោយពាក្យគ្រាន់តែ ទៅទៅទៅ បាទគ្រាន់តែអ្នកលក់ ហេលោកមានមិនសើច យើងសើចទាំងគាត់ជួនយើងសិតផ្ដើមដោយពាក្យគ្រាន់តែអ្នកលក់គ្រាន់តែអ្នកលក់ហ្នឹងណា អូបាទវាគាត់ជួនមែនតា គ្រាន់តែអ្នកលក់ចេកប្រាប់ពូអ្នកទិញម្នាក់ថាមួយស្និត2005អាជាំស្រាប់តែបរោះអ្នកសួរទិញចេកដកពូថៅពីចង្កេះដេញកាប់អ្នកលក់ពេញផ្សារសំណាងបានសន្តិសុខផ្សារជួយចាប់កុំអីគ្រោះថ្នាក់ អ្នកលក់គ្មានសុជីវធម៌ចឹងចឹងគួងមានថ្ងៃគ្រោះថ្នាក់ទេ អេគ្មានសុជីវធម៌អីចេកគាត់មានអាម៉ៅថ្មីថ្មីមានអាអាម៉ៅយូរហើយរៀងចាស់ចាស់មើលទៅដូចជាំខ្មៅចឹងអាជាំហ្នឹង2005តែចៃដន្យពូអ្នកទិញហ្នឹងគាត់មានឆ្ៅប៉ុនមេដៃនៅជាប់នៅលើថ្ងាសហ្នឹងណាចឹងស្មានថាអ្នកលក់ថាឲ្យគាត់ អើអាអ្នកលក់ហ្នឹងដឹងថាគាត់ជួមឆ្ៅលើមុខហើយនៅថាចឹងទៀត អត់ទេអ្នកលក់អត់បានឃើញផងរវល់ឈ្ងោកលេងតិកតុក អឺចឹងចោះ បាទគ្រាន់តែ ហឹម អ្នកលក់ជាប្តីស្រែកប្រាប់ទៅប្រពន្ធថាដាក់មីឲ្យភ្ញៀវមួយចានមីស្វាត់ស្រាប់តែចែម្នាក់ដែលអង្គុយរងចាំញ៉ាំមីក៏ក្រោកដើរចេញទាំងមាត់ទន្ទិញញាប់ដូចមាត់ស្វាប្រហែលឲ្យពរសាប់សាធុការអ្នកលក់ក៏មិនដឹង អីហើយវាមិនអា អូប្តីគាត់ស្រែកប្រាប់ប្រពន្ធគាត់ឲ្យធ្វើមីដាក់ឲ្យភ្ញៀវកុំឲ្យធ្វើមីសរសៃផុយដាក់មីស្វាត់ក៏លឺដល់ចែដែលមកហូបនឹងមានរាងស្វាត់ដៃវ៉ៃស្គមនឹកសង្ស័យថាអ្នកលក់ថាឲ្យខ្លួនគាត់ជួនក៏ខឹងដើរចេញវឹងទៅក្រៅហៅផាសាប្រាប់ថាទៅរកហូបអីនៅកន្លែងផ្សេង សពគ្រប់ហើយអា បាទគ្រាន់តែ ហេហើយកាលអស់អាគ្រាន់តែហ្នឹងណា ដឹងអីគ្រាន់តែអ្នកលក់ថាអាបកាច់ត្រាល់ត្រាល់ទិញអត់ស្រាប់តែតាម្នាក់ស្ទុះឡើងយាជើងទាត់ធ្លាយទ្រង់ជាលកង្កែបលោតពេញវាលអ្នកលក់ចាប់អត់ទាន់ក៏ដឹងសន្តិសុខរុះរាន់ឲ្យនាំតាមកដោះស្រាយសំណងថ្លៃកង្កែបតែតាមិនព្រម អើសងអីនេះសំណាងហើយកម្មកែបបើតាទាត់អ្នកលក់បាក់មិញទៀតបានសំសុកសុកហើយចាស់អាបកាច់ត្រិលពាក្យហ្នឹងមានតែលោកមេទេជេរពួកអរែងថាអាបកាច់ត្រិលអាបកាច់ត្រិលហ្នឹង អេជេរស្អីអ្នកលក់ចង់ប្រាប់ថាកង្កែបប្រុងងាប់កំពុងបកាច់ត្រាល់ត្រាល់ហ្នឹងតម្លៃថោកចឹងតែឯងទិញអត់ អើមកពីវានិយាយកាត់ខ្លីពេកចឹងតាទាត់ត្រូវហើយអាសមមុខ គ្រាន់តែ ណែ អូអស់ហើយបាទអត់មានទៀតទេ យេអាស្អីគេនេះ ព័ត៌មានខ្លីៗពីនេះពីនោះតាវាអីចេញមកសុទ្ធតែគ្រាន់តែគ្រាន់តែ បាទ អស់ហើយលោកព្រះ មិនអាចចោលព្រះប្រោស